ជំងឺ COVID-19 ចំនួន14អ្នកទៀតបានស្លាប់ធ្វើឲ្យចំនួនអ្នកស្លាប់សរុបកើនឡើងដល់ជាង 2,100 អ្នកអញ្ញាធិការក្រុងប៉ោយប៉ែតជំនះពលរដ្ឋរងគ្រោះទឹកចំនួនជាច្រើនគ្រួសារទៅទីទួលមានសុវត្ថិភាពបណ្ឌិតសេងសេរីមិនទាន់មានទំនុកចិត្តវិលចូលកម្ពុជាវិញអញ្ញាធិការខេត្តរតនគិរីចាប់ខ្លួនសកម្មជនការពារប្រៃឈើម្នាក់រួមនឹងព័ត៌មានផ្សេងផ្សេងមួយចំនួនទៀតចាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទីនេះពុស្ដាចលនានេះជាទីមេត្រីតាក់ទងនឹងការឆ្លងរាលដាលជំងឺ COVID-19 ចាអ្នកជំងឺ COVID-19 ចំនួន14អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់ដោយសារជំងឺនេះកើនឡើងដល់ជាង 2,100 អ្នកហើយគិតត្រឹមថ្ងៃនេះចាចំពោះករណីឆ្លងថ្មីវិញមានជាង600អ្នកនៅថ្ងៃដដែលនេះក្នុងនោះជិត200អ្នកគឺជាករណីនាំចូលពីក្រៅប្រទេសចាគិតត្រឹមព្រឹកថ្ងៃទី20ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង 140,000 អ្នកក្នុងនោះអ្នកជាសះស្បើយវិញគឺមានជាង 90,000 អ្នកក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី19ខែកញ្ញាម្សិលមិញរដ្ឋាភិបាលចាក់វ៉ាក់សាំងជូនពលរដ្ឋបានជាង9,840,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់វ៉ាក់សាំងសរុប100,000,000អ្នកចាស់ចំណែកកុមារនិងយុវជនដែលមានអាយុចន្លោះពី12ទៅ17ឆ្នាំវិញក្រសួងប្រកាសថាបានចាក់វ៉ាក់សាំងបានជាង1,700,000អ្នកនៅក្នុងចំណោមអ្នកដែលត្រូវចាក់សរុប72,000,000អ្នកចាសសម្រាប់កុមារដែលមានអាយុពី6ឆ្នាំដល់11ឆ្នាំវិញក្រសួងសុខាភិបាលឲ្យដឹងថារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនកុមារបានជាង400,000អ្នកហើយនៅក្នុងចំណោមកុមារសរុបដែលត្រូវចាក់ជាង1,800,000អ្នកចូលនៅនេះជាទីមេត្រីរឿងរ៉ាវតាក់ទងនឹងបណ្ដឹងប្រឆាំងអ្នកវិភាគសង្គមឯនេះវិញចាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមគឺលោកបណ្ឌិតសេងសេរីនៅមិនទាន់មានទំនុកចិត្តនឹងវិលទៅកម្ពុជាវិញនៅឡើយទេបើទោះបីជាមានរងនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនប្រកាសឲ្យតុលាការបញ្ឈប់ដីកាតាមចាប់ខ្លួនលោកក្តីចាការលើកឡើងបែបនេះដោយសារតែលោកមិនទាន់ឃើញតុលាការប្រកាសថាទម្លាក់ចោលដីកាចាប់ខ្លួននិងចោលប្រកាន់លើរូបលោកនៅឡើយនោះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះបណ្ឌិតសេងសេរីដែលបច្ចុប្បន្នកំពុងរស់នៅនឹងកិច្ចខ្លួនក្នុងប្រទេសថៃសាទរដោយប្រយ័ត្នប្រយែងចំពោះការផ្លាស់ប្តូរជំហររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនទៅលើការវិភាគបែបសេណារីយ៉ូរបស់លោកបណ្ឌិតសេងសេរីថ្លែងប្រាប់វិទ្យុអេស៊ីសេរីនៅរសៀលថ្ងៃទី20ខែកញ្ញាថាលោកត្រីអនឹងអរគុណដល់លោកហ៊ុនសែនដែលបានយកយល់ចំពោះទស្សនវិភាគរបស់លោកកន្លងមកលោកចាត់ទុកថានេះគឺជាសញ្ញាណល្អមួយដែលប្រមុខរដ្ឋាភិបាលចាប់ផ្ដើមស្ដាប់មតិយោបល់របស់អ្នកវិភាគឬបញ្ញវន្តដើម្បីរួមចំណែកដោះស្រាយបញ្ហាសង្គមនិងនយោបាយនៅកម្ពុជាទោះជាយ៉ាងណាក៏ដោយអ្នកវិភាគនយោបាយរូបនេះយល់ថាលោកនៅមិនទាន់មានសវត្ថភាពទាំងស្រុងនៅឡើយទេព្រោះលោកមិនទាន់ឃើញស្ថាប័នតុលាការបញ្ឈប់នៃការចាប់ខ្លួននិងទម្លាក់ចោលបទចោទប្រកាន់តាមការស្នើសុំរបស់លោកហ៊ុនសែននៅឡើយទេដោយខ្ញុំបានលើកចឹងថាបើសិនជាខ្ញុំមិនទាន់ឃើញតុលាការប្រកាសទម្លាក់ករណីខ្ញុំទេខ្ញុំក៏វាពិបាកចិត្តពិបាកនៅក្នុងការសម្រេចចិត្តថាតើខ្ញុំគួរត្រឡប់ទៅកម្ពុជាវិញដែរឬទេណាបាទព្រោះវាតកតងទៅនឹងសុវត្ថិភាពរបស់ខ្ញុំដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយខ្ញុំសង្ឃឹមថាខ្ញុំនឹងទទួលបានការទម្លាក់ចោលបទចោទរបស់ខ្ញុំក្នុងពេលឆាប់ៗហើយបាទមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែននៅព្រឹកថ្ងៃទី20ខែកញ្ញាបានប្រកាសនៅលើទំព័រ Facebook របស់លោកផ្លាស់ប្តូរចិត្តរបស់លោកវិញដោយស្នើដល់ស្ថាប័នតុលាការឲ្យពិនិត្យពិចារណាបញ្ឈប់ដោយការចាប់ខ្លួនបណ្ឌិតសេងសេរីលោកហ៊ុនសែនបញ្ជាក់ថាការបកស្រាយពន្យល់របស់បណ្ឌិតសេងសេរីនៅលើបណ្ដាញសារព័ត៌មានកន្លងមកគឺសមហេតុផលនិងអាចទទួលយកបានថាគឺជាការវិភាគបែបសេណារីយ៉ូមិនមែនជាការគ្រប់គ្រងកំណត់ផ្លួយផ្ដើមបង្កើតរដ្ឋាភិបាលបង្រួមបង្រួមជាតិដែលប្រកាសដោយលោកសមរង្ស៊ីនោះទេទន្ទឹមគ្នានេះលោកហ៊ុនសែនក៏លើកទឹកចិត្តឲ្យបណ្ឌិតសេងសេរីបន្តកិច្ចការស្រាវជ្រាវនិងវិភាគបញ្ហាសង្គមបន្តទៀតដើម្បីជាប្រយោជន៍ដល់ការសិក្សាស្រាវជ្រាវផ្នែកវិទ្យាសាស្ត្រសង្គមមេដឹកនាំរបបឯកបក្សរុងនេះក៏បានអំពាវនាវដល់ភរិយាកូននិងឪពុកម្ដាយរបស់បណ្ឌិតសេងសេរីកុំឲ្យមានការព្រួយបារម្ភជុំវិញបញ្ហានេះតទៅទៀត
ការស្នើឲ្យតុលាការបញ្ឈប់ការចាប់ខ្លួនអ្នកវិភាននយោបាយរូបនេះធ្វើឡើងរយៈពេល4ថ្ងៃក្រោយពីលោកហ៊ុនសែនបានប្រតិកម្មខ្លាំងៗនិងប្រកាសតាមចាប់ខ្លួនបណ្ឌិតសេងសេរីពាក់ព័ន្ធទៅនឹងការបង្ហោះទស្សនវិភាគនៅលើបណ្ដាញសង្គម Facebook អំពីលក្ខខណ្ឌ6ចំណុចដែលអាចបង្កើតរដ្ឋាភិបាលបង្រួមបង្រួមជាតិតាមការអំពាវនាវរបស់លោកសំរាសីបើតាមបណ្ឌិតសេងសេរីលក្ខខណ្ឌទាំង6ចំណុចនោះរួមមានកម្លាំងអ្នកគាំទ្រគណៈបកប្រឆាំងកម្លាំងមហាជនកម្លាំងយុវជនកម្លាំងផ្ទៃក្នុងគណៈបកកណ្ដាលអំណាចកម្លាំងប្រដាប់អាវុធនិងកម្លាំងអន្តរជាតិដែលលោកថាអាចធ្វើឲ្យនយោបាយនៅកម្ពុជាប្រែប្រួលបានលោកហ៊ុនសែនថែមទាំងប្រមានបណ្ឌិតសេងសេរីថាអាចប្រឈមទៅនឹងការបាញ់សម្លាប់ចោលទៀតផងប្រសិនបើលោកគាំទ្រនៅអ្វីមួយដែលលោកហ៊ុនសែនហៅថាជាចលនាឧទាមឲ្យបានជំរុញឲ្យបណ្ឌិតសេងសេរីលុបចោលទស្សនវិភាគនោះចេញពីទំព័រ Facebook របស់លោកបើមិនចង់ប្រឈមទៅនឹងការចាប់ខ្លួនក៏ប៉ុន្តែបណ្ឌិតសេងសេរីនៅតែរក្សាជំហររបស់លោកដដែលជុំវិញការបន្ទន់អេរយាប័តរបស់លោកហ៊ុនសែននេះវិជាអ៊ីស្រៃមិនទាន់អាចតកតងសុំការឆ្លើយតបពីអ្នកនាំពាក្យក្រសួងយុតិធម៌លោកចិនម៉ាលីននិងអ្នកនាំពាក្យអัยការអមសាលាដំបូងរាជធានីភ្នំពេញលោកប្លង់សុផលបាននៅឡើយទេដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលបណ្ឌិតសេងសេរីចាត់ទុកថាជាសំណាងល្អដែលក្នុងថ្ងៃលោកហ៊ុនសែនប្រកាសតាមចាប់ខ្លួននោះលោកកំពុងស្ថិតនៅក្នុងប្រទេសថៃបើពុំនោះទេលោកប្រកាសជាមិនអាចរួចខ្លួនហើយគ្មានឱកាសបកស្រាយឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឈប់ភ័ន្តច្រឡំទៅលើការវិភាគរបស់លោកនោះទេហើយខ្ញុំសង្ឃឹមថាទៅមុខទៀតហ្នឹងប្រមុខរដ្ឋាភិបាលនឹងមានការពិចារណាល្អល្អន់ទៅលើសេនេតាមបណ្ដាញសង្គមហើយជាពិសេសហ្នឹងគឺអ្នកដែលមាននិន្នាការផ្ទុយក្តីអ្នកដែលសរសេរសេនេដោយមិនមានការយល់ដឹងគ្រប់ជ្រុងជ្រោយក្តីហ្នឹងខ្ញុំគិតថាសូមឲ្យរដ្ឋាភិបាលហ្នឹងផ្ដល់ការយោគយល់ឲ្យបានខ្ពស់ចំពោះទស្សនៈដែលមានជាលក្ខណៈផ្ទុយឬក៏ទស្សនៈនយោបាយដែលពលរដ្ឋចង់បានខ្ញុំគិតថានៅពេលដែលចង់ឲ្យការយោគយល់នេះមិនមែនធ្វើតែសម្រាប់ខ្ញុំទេគឺចង់ឲ្យការយោគយល់នេះគឺសម្រាប់កម្មជននយោបាយធ្វើសម្រាប់អង្គការសង្គមស៊ីវិលក៏ដូចជាអ្នកវិភាគផ្សេងទៀតណាបាទមន្ត្រីសង្គមស៊ីវិលស្វាគមន៍ចំពោះការបញ្ឈប់នៃការចាប់ខ្លួនបណ្ឌិតសេងសេរីនិងទទូចឲ្យរដ្ឋាភិបាលបើកចិត្តឲ្យទូលាយទទួលយកមតិយោបល់ចម្រុះរបស់ប្រជាពលរដ្ឋទូទៅទាំងអ្នកវិភាគនិងបញ្ញវន្តជាដើមនាយិកាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីច័ន្ទសភាថ្លែងថាប្រជាពលរដ្ឋគ្រប់រូបមានសិទ្ធិសេរីភាពបញ្ចេញមតិដោយគ្មានការភ័យខ្លាចឬប្រឈមនឹងការដាក់ទោសទណ្ឌតាមផ្លូវតុលាការនោះទេហើយថារដ្ឋាភិបាលមានកាតព្វកិច្ចលើកស្ទួយនិងធានាបរិយាកាសអំណោយផលព្រមទាំងស្ដាប់នូវមតិយោបល់ពីគ្រប់ភាគីដើម្បីធ្វើឲ្យប្រសើរឡើងនូវអភិបាលកិច្ចរបស់ខ្លួនអ្នកស្រីបន្តថាករណីគំរាមកំហែងនឹងតាមចាប់ខ្លួនបណ្ឌិតសេងសេរីនេះមិនគួរកើតមានឡើងតាំងពីដំបូងមកម្ល៉េះអ្នកស្រីយល់ថាដើម្បីឲ្យបណ្ឌិតសេងសេរីនិងពលរដ្ឋទូទៅមានទំនុកចិត្តឬមានភាពកក់ក្ដៅនោះរដ្ឋាភិបាលត្រូវស្ដារស្ថានភាពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យឲ្យបានល្អប្រសើរឡើងវិញនិងធានាឲ្យបាននូវប្រព័ន្ធតុលាការមួយដែលឯករាជ្យសំខាន់បំផុតគឺការធានានៅបាយាកាសអំណោយផលជាលក្ខណៈប្រព័ន្ធមិនមែនតែចោះនឹងជាប្រព័ន្ធគឺត្រូវធានាថាពលរដ្ឋមានសិទ្ធិសេរីភាពពេញលេញក្នុងការបញ្ចេញមតិហើយមិនគួរមានការចោទប្រកាន់ឬក៏ចាប់ខ្លួនដោយគ្រាន់តែពលរដ្ឋបញ្ចេញមតិនោះទេចា៎អញ្ចឹងខ្ញុំគិតថាទាមទារនៅការស្ដារនៅស្ថានភាពមួយដែលពលរដ្ឋមើលឃើញថាសកម្មជនក្តីឬក៏ពលរដ្ឋក្តីនឹងមិនត្រូវបានគេចាប់ខ្លួនឬក៏ចោទប្រកាន់ដោយសារតែការចូលរួមក្នុងសង្គមទេហើយជាពិសេសដោយសារតែខ្លួនបញ្ចេញនូវមតិយោបល់ចំពោះការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែននេះដែរប្រជាពលរដ្ឋមួយចំនួនបង្ហាញសារគាំទ្រនិងមួយចំនួនទៀតនៅមិនទាន់ជឿជាក់នៅឡើយទេដែលពួកគេយល់ថាលោកហ៊ុនសែនកំពុងប្រើគុណធម៌ខ្លាំងក្លាយមូលហេតុដែរពលរដ្ឋមួយចំនួននៅមិនទាន់ជឿជាក់បែបនេះព្រោះកន្លងទៅលោកហ៊ុនសែនតែងលេពាក្យសម្ដីរបស់ខ្លួនទៅវិញដោយករណីលោកមិនគោរពតាមការសន្យានៅក្នុងការបញ្ឈប់ការចាប់ចងឬការធ្វើទុកបុកម្នេញលើសកម្មជនគណបក្សសង្គ្រោះជាតិជាដើមខ្ញុំបានមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington ចលនានេះជាទីមិត្តរៃលោកអ្នកកំពុងតាមដានការផ្សាយរបស់ Visual C ស្រីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាត់តាំងនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានផ្លាស់ប្ដូរចិត្តឈប់តាមចាប់ខ្លួនលោកបណ្ឌិតសេងសេរីនេះគឺជាករណីដ៏កម្រមួយនៅក្រៅពេលថ្មីៗនេះបន្ទាប់ពីលោកបានខឹងសម្បានិងបញ្ជាឲ្យតាមចាប់ខ្លួននិងអាចបាញ់សម្លាប់ចោលថែមទៀតផងក៏ដោយសារតែលោកបណ្ឌិតសេងសេរីបានវិភាគសេណារីយ៉ូចំនួន6ចំណុចនៃការបង្ការរដ្ឋាភិបាលបង្រួមជាតិ
ដូចផ្ដាមអំពាវនាវដោយលោកសំរងស៊ីចាលោកហ៊ុនសែនបែរជាបញ្ជាឲ្យតុលាការដកដីកាចាប់ខ្លួនលោកសេងសារីនោះទៅវិញចាតើមានអ្វីនៅពីក្រោយខ្នងនៃការផ្លាស់ប្ដូរចិត្តរបស់លោកហ៊ុនសែននេះចានៅពេលបន្តិចទៀតនេះចាយើងនឹងមានសម្ភាសផ្ទាល់មួយជាមួយលោកបណ្ឌិតសេងសារីអំពីរឿងនេះចាឥឡូវនេះយើងបានភ្ជាប់ទៅលោកបណ្ឌិតសេងសារីចាអញ្ចឹងសូមជម្រាបសួរលោកបណ្ឌិតសេងសារីចាបាទជម្រាបសួរបាទចាលោកបណ្ឌិតសេងសារីតើលោកយល់ឃើញយ៉ាងណាចំពោះការផ្លាស់ប្ដូរចិត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅពេលនេះចាសូមលោកលើកឡើងនៅចំណុចខ្លីៗចាស់ពីព្រោះបបត្តិសម្ភារពេញរវាងលោកជាមួយនឹងលោកទីនសការីយ៉ានឹងចាប់ផ្ដើមនៅម៉ោង 8:30 នាទីនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាសូមអញ្ជើញលោកចាបាទជាដំបូងហ្នឹងខ្ញុំនិងគ្រូសាមានអារម្មណ៍ថាមានសុខភាពឡើងវិញហើយក្រោយពីសម្ដេចហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook កាលពីព្រឹកមិញយើងមានអារម្មណ៍ថាយើងធូរចិត្តបន្តិចហើយណាទី1ទី2ឆ្លៀតឱកាសហ្នឹងក៏ខ្ញុំអរគុណចំពោះសម្ដេចហ៊ុនសែនដែលបានបើកចិត្តទូលាយនៅការស្ដាប់នៅការបកស្រាយដែលអាចឈានទៅដល់ការអំពាវនាវឲ្យមានការទម្លាក់បទចោទលើរូបខ្ញុំហ្នឹងបាទចាប៉ុន្តែទោះជាយ៉ាងណាលោកនៅមិនទាន់មានទំនុកចិត្តនឹងវិលទៅកម្ពុជាវិញទេចាខ្ញុំគិតថាខ្ញុំរងចាំលិខិតដែលចេញពីតុលាការនៅក្នុងការធ្វើមុខភាពឬក៏ទម្លាក់បទចោទពីខ្ញុំបានខ្ញុំមានទំនុកចិត្ត 100% ចាអរគុណច្រើនលោកមនិតសេងសេរីចាយើងនឹងជួបជាមួយលោកមនិតសេងសេរីដែលមានលោកទីនសការីយ៉ាជាអ្នកសម្របសម្រួលនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាជម្រាបលាលោកត្រឹមប៉ុណ្ណេះសិនចាជម្រាបលាបាទចូលនៅនេះជាទីមិត្តរីសេចក្តីរាយការណ៍តាក់ទងនឹងចំនួនដីធ្លីរវាងប្រជាពលរដ្ឋជាមួយនឹងក្រុមហ៊ុនដែលទទួលបានសិទ្ធិអភិវឌ្ឍកសាងប្រលានយន្តហោះថ្មីគឺក្រុមហ៊ុន OCICNS វិញចាត់តុលាការនៅក្នុងខេត្តកណ្ដាលសម្រាប់ដោះលែងពលរដ្ឋ15ចំនួន9នាក់ដែលមានចំនួនដីធ្លីជាមួយនឹងក្រុមហ៊ុន OCIC ឲ្យនៅក្រៅឃុំបណ្ដោះអាសន្ននៅល្ងាចថ្ងៃទី20ខែកញ្ញានេះដោយគ្មានបញ្ជាក់សម្អាងហេតុផលច្បាស់លាស់នាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសំអាតដែលបានតាមដានករណីនេះមានប្រសាសន៍ថាការដោះលែងនេះទំនងជាកើតចេញពីលិខិតស្នើសុំទោសរបស់ក្រុមគ្រួសារអ្នកដែលជាប់ឃុំទាំងនោះហើយដែលត្រូវផ្ញើជូនទៅអភិបាលខេត្តកណ្ដាលគឺលោកគង់សុភ័ណ្ឌកាលពីថ្ងៃទី18ខែកញ្ញាដោយសារតែពួកគាត់បានសន្យាថាឈប់ធ្វើអំពើមិនគប្បីដាក់កម្លាំងសមត្ថកិច្ចតទៅទៀតហើយនឹងចូលរួមចំណែកនៅក្នុងការអភិវឌ្ឍប្រទេសជាតិចាវិទ្យុអាស៊ីសេរីមិនអាចសុំការបំភ្លឺរឿងនេះពីអ្នកនាំពាក្យសាលាដំបងខេត្តកណ្ដាលលោកសូសរិននិងអភិបាលខេត្តកណ្ដាលលោកគង់សុភ័ណ្ឌព្រមទាំងក្រុមគ្រួសារពលរដ្ឋទាំងនោះបានទេដោយហៅទូរស័ព្ទចូលជាច្រើនដងប៉ុន្តែពុំមានអ្នកទទួលចាកាលពីថ្ងៃទី14ខែកញ្ញាចៅក្រមសាលាដំបងខេត្តកណ្ដាលគឺលោកបានសុបញ្ញាសម្រាប់ចោតប្រកាសនឹងឃុំខ្លួនពលរដ្ឋដែលមានចំនួនដីធ្លី9នាក់ពីបទហិង្សាដោយចេតនាមានស្ថានគំនុនទោសបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតនិងបទញុះញង់ប្រឆាំងអ្នករាជការសាធារណៈដោយមានស្ថានគំនុនទោសដោយពួកគេរងការចោតថាបានប្រើហិង្សាលើនគរបាល13នាក់ឲ្យមានរបួសស្នាមចាការចោតនោះគឺយោងទៅលើហេតុការណ៍នៅក្នុងការតវ៉ាដីធ្លីនៅឯប្រលានយន្តហោះថ្មីនៅក្នុងភូមិកំពង់តឡុងឃុំបឹងខ្យាងស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលកាលពីថ្ងៃទី12ខែកញ្ញាដោយមានប៉ះទង្គិចគ្នានៅពេលដែលសមត្ថកិច្ចបង្ក្រាបការតវ៉ារបស់ប្រជាពលរដ្ឋចូលនៅនាងជាទីមេត្រីអញ្ញាធននៅក្នុងខេត្តនៅក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យបានជម្លៀសប្រជាពលរដ្ឋជាច្រើនគ្រួសារទៅទីទួលមានសុវត្ថិភាពហើយនៅព្រឹកថ្ងៃទី20ខែកញ្ញាក្រោយពេលចំនួនទឹកភ្លៀងបានជន់លិចព្រំដែននៅក្នុងក្រុងនេះស្ថានភាពបែបនេះធ្វើឲ្យប្រជាពលរដ្ឋមួយចំនួនព្រួយបារម្ភពីសុវត្ថិភាពនិងអំពាវនាវដល់អញ្ញាធនឲ្យផ្ដល់ស្បៀងអាហារជូនពួកគេជាបន្ទាន់ចាលោកជីវតាមានសេចក្តីរាយការណ៍អំពីរឿងនេះចំនួនទឹកភ្លៀងនិងទឹកហូរធ្លាក់ពីប្រទេសថៃបណ្ដាលឲ្យទឹកអូរព្រំដែនកម្ពុជានិងថៃនៅក្រុងប៉ោយប៉ែតបានហក់ឡើងលិចផ្លូវថ្នល់និងផ្ទះសំបាយរបស់ប្រជាពលរដ្ឋរាប់ពាន់ខ្នង
ចៅសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតលោកស្រលអិនប្រាប់អាស៊ីសេរីថាពេលនេះទឹកចំនួនលិចចូលគ្រប់សង្កាត់ក្នុងក្រុងប៉ោយប៉ែតហើយគិតត្រឹមព្រឹកថ្ងៃទី20កញ្ញាលោកបន្តថាក្នុងនោះសង្កាត់ប៉ោយប៉ែតនិងសង្កាត់ផ្សារកណ្ដាលធ្ងន់ធ្ងរជាងគេដោយទឹកលិចរោងចក្រមួយកន្លែងលិចផ្លូវជាតិលេខ5ប្រវែងជាង1គីឡូម៉ែត្រលិចសាលារៀនវត្តអារាមចំណតឡានក្រុងប៉ោយប៉ែតទីបញ្ជាការប៉ូលីសការពារព្រំដែនមួយកន្លែងនិងលិចផ្ទះប្រជាពលរដ្ឋរាប់ពាន់ខ្នងទៀតលោកបញ្ជាក់ថាគិតត្រឹមរសៀលថ្ងៃទី20កញ្ញាលោកបានជម្លៀសប្រជាពលរដ្ឋចំនួន18គ្រួសារទៅដាក់នៅទីទួលមានសុវត្ថិភាពឥឡូវនេះវាលិចគ្រប់កន្លែងទាំងអស់មិនដឹងទៅជួយតាណាទុកតាណាព្រោះភ្លៀងអត់ទាន់រាំងសោះនេះទឹកភ្លៀងវាលើនឹងទឹកតម្រង់មកពីប្រទេសថៃព្រោះទឹកវាពេញអូពេញកន្លែងអស់ហើយដល់មេឃ2ថ្ងៃនេះមកតាំងពីម៉ោង4ព្រឹកដល់ម៉ោងវាអត់ទាន់រាំងផងនេះខ្ញុំកំពុងដើរមើលអាផ្លូវទឹកវាធ្ងន់ធ្ងរពងអាកាយរស់អាកន្លែងផ្លូវកាយរំដោះទឹកម៉ៃក្រូអាបាល់ក្រុង2គ្រឿង3គ្រឿងនេះដល់កាយអាកន្លែងធំធំរបស់អរុងចាស់ហាត់នេះកំពុងចូលស្មើជង្គង់ក្នុងរុងចាស់អញ្ចឹងមកដល់ម៉ោងនេះមិនដឹងថាជួយយ៉ាងម៉េចទុកយ៉ាងម៉េចលោកបន្តទៀតថាទឹកចំនួនបានហូរចូលក្រុងប៉ោយប៉ែតតាំងពីថ្ងៃទី19កញ្ញាហើយរហូតមកដល់ពេលនេះនៅតែបន្តហក់ឡើងមិនទាន់បានធូរស្រាលនៅឡើយទេគេហទំព័រ Facebook របស់យោធាភូមិភាគទី5ចុះផ្សាយនៅថ្ងៃទី20កញ្ញាថាទាហានប្រតិបត្តិការសឹករងក្រុងប៉ោយប៉ែតបានជម្លៀសប្រជាពលរដ្ឋចំនួន20គ្រួសារដែលរស់នៅជាប់អូរព្រំដែនក្នុងសង្កាត់ប៉ោយប៉ែតទៅទីមានសុវត្ថិភាពហើយប្រជាពលរដ្ឋរស់នៅសង្កាត់ប៉ោយប៉ែតលោកអ៊ិតសឹមប្រាប់អាស៊ីសេរីថាទឹកចំនួនបានហូរចូលផ្ទះរបស់លោកតាំងពីថ្ងៃទី19កញ្ញារហូតមកនៅមិនទាន់ស្រកនៅឡើយទេពលរដ្ឋរូបនេះព្រួយបារម្ភខ្លាចគ្មានស្បៀងអាហារអំឡុងពេលនេះព្រោះចាប់តាំងពីទឹកលិចផ្ទះមកគ្រួសាររបស់លោកមិនអាចដើររើសអេចាយនិងប្រកបមុខរបរអ្វីបានឡើយលោកថារហូតមកដល់ពេលនេះអញ្ញាធមមិនទាន់ផ្ដល់ស្បៀងអាហារនិងមកសួរសុខទុក្ខពួកលោកនៅឡើយទេអុយមើលមុខគ្នានឹងដូចថាអាឡូមនឹងតនាតនាកើតបោទៅងាកទឹកតនេះទឹកនឹងដើរតនាកើតមានតែអង្គុយមុខអាដេញចិនដើរលើស្នើផ្ទះនឹងមើលមុខគ្នាទៅវិញទៅមកខ្ញុំសូមទំនោរពួកអុយអស់លោកបងប្រុសបងស្រីដែលមានសមត្ថកិច្ចទាំងអស់ជួយចុះមើលប្រជាជនដែលកំពុងរងគ្រោះទាំងផងជុំវិញរឿងនេះប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាលោកដិនពុធីមានប្រសាសន៍ថាទឹកជំនន់លើកនេះមានសន្ទុះខ្លាំងជាងពេលមុននិងបានប៉ះពាល់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនៅក្រុងប៉ោយប៉ែតជាពិសេសកម្មករសំណង់អ្នកដើររើសអេចាយនិងអ្នករត់ម៉ូតូឌុបធ្វើឲ្យពួកគាត់បាត់បង់ប្រាក់ចំណូលទាំងស្រុងលោកយល់ថាក្នុងស្ថានភាពបែបនេះអញ្ញាធោពពួនគួរតែចុះផ្ដល់ស្បៀងអាហារជូនដល់ពួកគាត់ជាបន្ទាន់ព្រោះពួកគាត់រងគ្រោះផ្ទួនផ្ទួនគ្នាស្នើឲ្យអញ្ញាធោក៏ដូចជារដ្ឋាភិបាលមេត្តាផ្ដល់អាចជំនួយគ្រោះបន្ទាន់ហ្នឹងទាំងអង្គការសង្គមស៊ីវិលផ្សេងផ្សេងក៏មានជំនួយសូមមេត្តាជួយដល់ប្រជាពលរដ្ឋនៅក្នុងក្រុងប៉ោយប៉ែតផងព្រោះដោយសារតែហានិភ័យនៃគ្រោះអត់ឃ្លានហ្នឹងវាមានកម្រិតខ្ពស់ហើយដោយសារតែទី1បាត់ច្រកទី2 COVID-19 ទី3ទឹកជំនន់ទៀតហ្នឹងគឺទុកចន់លើទុកស្របពេលគ្នានេះដែររដ្ឋបាលស្រុកមង្គលបុរីខេត្តបន្ទាយមានជ័យបានចេញសេចក្តីប្រកាសឲ្យប្រជាពលរដ្ឋនៅជាប់ដងស្ទឹងមង្គលបុរីត្រៀមស្បៀងអាហារថ្នាំពេទ្យនិងទុកដាក់សម្ភារៈមានតម្លៃនៅកន្លែងសុវត្ថិភាពរដ្ឋបាលស្រុកមង្គលបុរីបន្តថាអញ្ញាធរនឹងកាត់ផ្តាច់ចរន្តអគ្គិសនីនៅពេលមានទឹកជំនន់សេចក្តីប្រកាសដដែលបញ្ជាក់ថាពេលនេះស្ទឹងមង្គលបុរីបានហក់ឡើងខ្លាំងដែលអាចនឹងកើតមានទឹកជំនន់អំឡុងពេលនេះខ្ញុំជីវិតាអាស៊ីសេរីចលនានេះជាទីមេត្រីតកតងនឹងរឿងទឹកជំនន់នៅក្រុងប៉ោយប៉ែតនេះចាយើងបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ចាទៅលោកដិនពុធីចាដែលលោកជាប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធកម្ពុជាចាលោកនឹងចូលមកជជែកបន្ថែមអំពីស្ថានភាពទឹកជំនន់និងការតម្រូវការរបស់ប្រជាពលរដ្ឋដែលកំពុងតែជួបគ្រោះទឹកជំនន់នេះចាលោកដិនពុធីនេះខ្ញុំសូមជម្រាបសួរចាបាទសូមជម្រាបសួរបាទអ្នកស្រីសុជីវីហើយសូមជម្រាបសួរបងប្អូនទាំងអស់ដែលតាមដែលបានតាមដានស្ដាប់វិទ្យុអស៊ីសេរីបាទចា
នេះស្ថានភាពរបស់អ្នកដែលនៅក្រុងប៉ោយប៉ែតជាពិសេសគឺសមាជិករបស់លោករិនពុទ្ធីនឹងឮថាមានការលំបាកនឹងច្រើនណាស់ហើយឥឡូវនេះឮមួយជាន់ទៀតហើយគឺរឿងទឹកចំនួនធ្វើប៉ះពាល់ដល់ជីវភាពរបស់គាត់ចាស់យើងនៅជជែកគ្នាបន្ថែមពីស្ថានភាពរបស់ពួកគាត់តម្រូវការរបស់ពួកគាត់នៅពេលបន្តិចទៀតនឹងប៉ុន្តែដំបូងនេះលោករិនពុទ្ធីអាចលើកឡើងពីស្ថានភាពទឹកចំនួននឹងថាមកដល់ពេលនេះយ៉ាងម៉េចខ្លះទៅហើយទឹកនៅតែបន្តឡើងទេឬក៏ថមថយហើយនៅពេលដែលមានលិចសាលាលិចកន្លែងការងារលិចផ្លូវសំខាន់សំខាន់អីហើយមានករណីថាអាចនឹងផ្ដាច់ចរន្តអគ្គិសនីអីផងនឹងចានៅក្រុងប៉ោយប៉ែតនេះគឺស្ថានភាពកាលពីព្រឹកមិញហ្នឹងគឺមានការលិចលង់ខ្លាំងដោយសារតែទី1យើងសង្កេតឃើញថាទឹកបុកមកពីថៃទី2ស្ថានភាពទឹកវានៅតែភ្លៀងខ្លាំងណាពេលព្រឹកណាហើយអញ្ចឹងទៅបានជាយើងសង្កេតឃើញថាទឹកឡើងខ្លាំងពេញគ្រប់កន្លែងទាំងអស់លិចគ្រប់កន្លែងទាំងអស់នៅទីក្រុងប៉ោយប៉ែតហ្នឹងដល់ដល់ពេលល្ងាចនេះយើងឃើញថាវាត្រាក់ភ្លៀងបន្តិចប៉ុន្តែនៅតំបន់ដែលមួយចំនួននៅតែលិចលង់ដដែលគឺជាពិសេសនៅចំណុចអង្គតែន16ក៏ដូចជានៅចំណុចផ្សារកណ្ដាលផ្សារកណ្ដាលនៅរង្វង់មូលស្ទឹងបត់ហើយនឹងចំណុចខាងជើងអេស៊ីដាហ្នឹងចំណុចវត្តថ្មីហ្នឹងគឺក៏លិចលង់ខ្លាំងដែរនៅតំបន់ហ្នឹងហើយនៅតាមបណ្ដោយផ្លូវជាតិវិញយើងសង្កេតឃើញថានៅមុខអាគារថ្មីចំណុចភូមិបាឡៃ2ហ្នឹងគឺនៅតែទឹកហូរកាត់ផ្លូវដដែលទេហើយក៏លេចទៅអ្នកដែលនៅតាមបណ្ដោះជាប់នឹងមាត់អូណាជាប់នឹងមាត់អូព្រំដែនកម្ពុជាថៃហ្នឹងគឺគាត់បានជំនះចេញមកហើយដោយសារតែតំបន់ហ្នឹងលិចខ្លាំងហើយបងប្អូនមួយចំនួនទៀតនៅម្ដុំសារ៉ាហ្នឹងក៏គាត់ត្រៀមលក្ខណៈនឹងជំនះចេញដែរនឹងត្រៀមអីវ៉ាន់ចង់និយាយថាទឹកវានៅតែឡើងនៅចិត្តមាត់អូននឹងទឹកនៅតែឡើងបុកឡើងមកជាបដាបដាអញ្ចឹងខ្ញុំបានជួពួកគាត់គាត់ក៏ថានឹងត្រៀមលក្ខណៈដើម្បីវិចរៀបចំអីវ៉ាន់ឡើងមករកទីទួលមានសុវត្ថិភាពព្រោះដោយសារតែទឹកនៅតែឡើងនៅចិត្តមាត់អូនឹងអញ្ចឹងយើងសង្កេតឃើញថាស្ថានភាពនៃទឹកចំនួននេះគឺវានៅតែគម្រាមកំហែងដល់ប្រជាពលរដ្ឋដោយសារតែយើងឃើញទឹកដែលហូរនៅតាមមាត់អូរហ្នឹងគឺនៅតែឡើងជាបន្តបន្តណាខ្ញុំចំណែកតែអ្នកដែលនៅតំបន់ខ្ពស់ខ្ពស់ហ្នឹងគឺពេលដែលភ្លៀងស្រាក់អញ្ចឹងទៅអត់លិចទេប៉ុន្តែតំបន់មួយចំនួនដែលមានទីទាបខ្ញុំនិយាយថានៅក្រុងប៉ោយប៉ែតកន្លែងទាបតំបន់ទាបទៀតហ្នឹងទោះបីជាមិនភ្លៀងជាប់ពី3ថ្ងៃដូចពេលឥឡូវនេះតែភ្លៀងតែមួយមេក៏លិចដែរដូចជាចំណុចអង្គតែន16អានោះតំបន់ទំនាបដែរហើយចំណុចអង្គតែន16គឺស្ថិតនៅក្នុងភូមិផ្អាស្ពៀនផ្អាស្ពៀន1ផ្អាស្ពៀន2ហ្នឹងហើយនឹងភូមិប៉ាឡៃភូមិប៉ាឡៃ1ប៉ាឡៃ2ភូមិអូជ្រៅអានោះគឺចំណុចទំនាបហើយមួយទៀតនៅចំណុចភូមិប៉ោយប៉ែតភូមិក្បាលកោះហ្នឹងគឺទំនាបដែរដោយសារតែតំបន់ហ្នឹងគឺជាប់មាត់អូអញ្ចឹងយើងសង្កេតឃើញថាពេលដែលភ្លៀងតាមធម្មតាគឺលិចតំបន់នឹងមុនគេបើសិនជាទឹកឡើងគឺតំបន់នឹងគឺរងហានិភ័យនៃការលិចលង់មុនគេបងអស់អញ្ចឹងហើយយើងសង្កេតឃើញថានៅតំបន់នឹងគឺនៅតែលិចលង់ជាច្រើនចា៎ក្នុងផ្ទះដែលនៅលិចលង់គឺតំបន់នឹងច្រើនជាងគេបាទចា៎អញ្ចឹងបើតាមលោកសង្កេតមើលនឹងតើស្ថានភាពទឹកនឹងអាចបន្តទៅប្រហែលថ្ងៃទៅមុខទៀតទេចា៎ស្ថានភាពបើសិនជាវាមានការរាំងភ្លៀងអត់ធ្លាក់ភ្លៀងបន្តទេគឺស្ថានភាពនឹងអាចថមថយទៅវិញនៅទឹកចំនួននឹងប៉ុន្តែយើងមិនដឹងថាទឹកនៅខាងថៃនឹងត្រូវថៃបើកប្រហូរមកបន្ថែមមិនដឹងថាយ៉ាងម៉េចទេបើសិនជាថៃស្ថានភាពដូចពីឆ្នាំទៅមិញឬក៏ឆ្នាំកន្លងមកហ្នឹងបើកាលណាខាងប្រទេសថៃគេបើកប្រហូរមកទឹកខាងចំនួននៅទឹកចំនួនខាងប្រទេសថៃវាមានការកើនឡើងខ្លាំងប្រហូរមកគឺខាងនៅប៉ោយប៉ែតយើងក៏ដូចជានៅតាមស្រុកមួយចំនួននៅខេត្តបន្ទាយមានជ័យនឹងគឺមានការលិចលង់ខ្លាំងដោយសារតែវាជាប់នឹងព្រំដែនកម្ពុជាថៃណាតាមមាត់អូក៏ដូចជានៅរៀលវារៀលអាចរៀលទៅដល់ស្រុកអូជ្រៅក្រុងស្រីសុផាន់អីព្រោះដោយសារតែទឹកដែលបុកមកនឹងវាអាចហូរទៅតាមអូនឹងហើយនឹងបុកទៅតាមស្រុកអូជ្រៅហើយនឹងក្រុងស្រីសុផាន់នឹងបុកទៅនឹងអញ្ចឹងទឹកនឹងលិចលង់ខ្លាំងបើសិនជាថៃបើកប្រហូរមកមួយទៀតបើសិនជាអត់មានភ្លៀងទេហ្នឹងគឺអត់អីទេមានមិនសូវជាធ្ងន់ធ្ងរប៉ុន្មានបើសិនជាមានភ្លៀងបន្តទៀតស្ថានភាពនៃទឹកចំនួននៅប៉ោយប៉ែត
ក៏ដូចជានៅតាមបណ្ដាស្រុកមួយចំនួននៅខេត្តប្រទីមានជ័យនោះមានការលិចលង់ខ្លាំងបន្តទៀតអញ្ចឹងស្ថានភាពវាមានពីរគឺទី1បើសិនជាមានទឹកភ្លៀងនៅតែធ្លាក់បន្តគឺមានការលិចលង់ខ្លាំងទី1ទី2បើសិនជាមិនមានភ្លៀងធ្លាក់ក៏ដោយបើសិននៅខាងភាគីថៃមានភ្លៀងធ្លាក់ហើយខាងភាគីថៃបើកបហូរទឹកមកហ្នឹងឬក៏ទឹកអាចហូរជះមកពីប្រទេសថៃហ្នឹងគឺអាចជះឥទ្ធិពលដល់ខេត្តបទីមានជ័យទាំងមូលដែរព្រោះដែនដីខេត្តបទីមានជ័យនេះអាចរងឥទ្ធិពលនៃទឹកចំនួនមកពីប្រទេសថៃផងដែរបាទចា៎មកដល់ពេលនេះអាជ្ញាធរបានបញ្ជាក់ហើយលោកដុនពុទ្ធីហ្នឹងក៏បញ្ជាក់ដែរថាប្រជាពលរដ្ឋដែលរងគ្រោះហ្នឹងគឺត្រូវជម្លៀសទៅដល់ទីទួលសុវត្ថិភាពហើយតើស្ថានភាពរបស់មួយគាត់នឹងយ៉ាងមិនដែរនៅពេលនេះមានការខ្វះខាតឬក៏ត្រូវការជំនួយអីយ៉ាងមិនខ្លះដើម្បីដោះស្រាយជីវភាពភ្លាមភ្លាមនេះចាស្ថានភាពជាក់ស្ដែងប្រជាពលរដ្ឋដែលជំនះចេញពីលំនៅឋានទីមួយត្រូវតែដល់កន្លែងស្នាក់នៅជាបណ្ដោះអាសន្នគឺបោះជារោងឬក៏ជាតង់ឬក៏ជាកន្លែងដែលគាត់អាចស្នាក់នៅបានណាការពារទឹកភ្លៀងហើយនឹងខ្យល់អាចមានមានដំបូលហើយមានជញ្ជាំងបាំងជិតទៅអាចគាត់អាចស្នាក់នៅជាបណ្ដោះអាសន្នបានហ្នឹងគឺតម្រូវការចាំបាច់គឺជំរកណាទីដំបូងឡើយទី2ចាអញ្ចឹងពួកគាត់ហ្នឹងមិនទាន់មានបានទទួលជំរកអស់ហ្នឹងទេនៅហាលវាលនៅឡើយទេឬក៏យ៉ាងម៉េចលោកពុទ្ធីពាក់ព័ន្ធរឿងហ្នឹងខ្ញុំអត់ទាន់បានដឹងដែរព្រោះដោយសារតែស្ថានភាពវាលឿនពេកហើយណាមួយមិនដឹងថាអញ្ញាធោះជំនឿពួកគាត់ដាក់ទៅកន្លែងទីតាំងណាទេខ្ញុំអត់ទាន់បានចុះទៅអង្គការមើលដែរពាក់ព័ន្ធរឿងហ្នឹងណាពាក់ព័ន្ធអាជីវកម្មនេះប៉ុន្តែគាត់ថាក្នុងនាមយើងជាអង្គការសង្គមសិលក៏ដូចជាក្នុងនាមតំណាងឲ្យកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធគឺស្នើសុំឲ្យអាជ្ញាធរផ្ដល់ជំរុញឲ្យគាត់បានមានសុខវត្ថុភាពណាជំរុញមានសុខភាពផងដែរហើយមួយទៀតស្បៀងអាហារស្បៀងអាហារតែគាត់ត្រូវការចាំបាច់ពួកស្បៀងអាហារហ្នឹងត្រូវការទាំងកន្លែងចំអិនអាហារហើយនឹងស្បៀងអាហារដែលយើងត្រូវជួយសង្គ្រោះបន្ទាន់ទៅពាក់ព័ន្ធនឹងអង្គរម្ហូបត្រីសាច់អីផ្សេងៗហ្នឹងគឺអាហ្នឹងគឺជាចាំបាច់ត្រូវតកាជាបន្ទាន់ណាបាទហើយមួយទៀតថ្នាំពេទ្យបើសិនជាមានអ្នកជំងឺអ្នកឈឺស្កាត់ហ្នឹងប្រភេទច្រើនបើកាលណាផ្លាស់លំនៅឋានចឹងនិយាយថាវាមិនដូចផ្ទះខ្លួនឯងទេតែយើងនៅជំរក់បរិសន្ធវាមិនដូចនៅផ្ទះខ្លួនឯងណាព្រោះអញ្ចឹងហើយវាមានពាក់ព័ន្ធនឹងសុខភាពនិងការប៉ះពាល់សុខភាពអីខ្លះអាហ្នឹងក៏ត្រូវតែអញ្ញាធម៌គួរតែគិតគូរត្រៀមទុកជាមុនដើម្បីធ្វើយ៉ាងម៉េចក៏ដោយដើម្បីការពារសុខភាពក៏ដូចជាសុខភាពជូនប្រជាពលរដ្ឋដែលរងគ្រោះពីការជំនះចេញដោយទឹកចំនួននឹងបាទចាចូលចំពោះសមាជិករបស់លោកដុនពុទ្ធីវិញដែរភាគច្រើនគឺជាអ្នកដែលប្រកបរបរក្រៅប្រព័ន្ធហ្នឹងតើស្ថានភាពពួកគាត់នឹងយ៉ាងមិនខ្លះហើយលោកអាចលើកឡើងពីតម្រូវការរបស់ពួកគាត់នឹងយ៉ាងមិនខ្លះទៅចាសម្រាប់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធយើងមានផលប៉ះពាល់ទុកចន់លើទុកណាដំណាក់កាលនេះអញ្ចឹងនិយាយថាយើងអ្នកនៅតាមបន្ទាត់ព្រំដែនជាពិសេសអ្នកនៅក្រុងកោយប៉ែតតែម្ដងអ្នកនៅតាមបណ្ដាស្រុកមួយចំនួនទៀតដូចស្រុកត្រង់ស្រីសុផុនក៏ដូចជាស្រុកអូជ្រូវក៏អ្នកស្រែអ្នកចកាហ្នឹងក៏មានផលប៉ះពាល់ដែរប៉ុន្តែมันធ្ងន់ធ្ងរដូចជាអ្នកដែលនៅក្រុងកោយប៉ែតទេដោយសារតែអ្នកនៅក្រុងកោយប៉ែតដូចជាកម្មករអូរទេអ្នករត់ម៉ូតូឌុបអ្នករត់ផាសអាប់អ្នករត់តាក់ស៊ីក៏ដូចជាអាជីវករលក់ដូរនៅផ្សារខាងខ្មែរហ្នឹងផ្សារកែផ្សារត្រីផ្សាររាអីនេះទាំងអស់គឺមានផលប៉ះពាល់ច្រើនពាក់ព័ន្ធរឿងហ្នឹងជាពិសេសអ្នកកម្មករអូទេសក៏ដូចជាកម្មករសំណង់មួយចំនួនហ្នឹងក៏ទៅរើសអិតចាយណាដំណាក់កាលនេះដោយសារតែបញ្ហាទីមួយគឺបិទច្រកអន្តរជាតិកោយប៉ែតហ្នឹងមានកំឡុងពេលយូរមែនតែនរហូតដល់ជិត2ឆ្នាំទៅហើយហើយទី2បន្ទាប់បិទច្រកហ្នឹងទៅហើយយើងរងគ្រោះអំពីកូវីដហ្នឹងចឹងនិយាយថាមានតំបន់មួយចំនួនភូមិមួយចំនួនក៏បិទគប់ទៅទៀតហើយផ្ទះប្រជាពលរដ្ឋមួយចំនួនហ្នឹងដែលជាកម្មករក៏ដូចជាអាជីវករហ្នឹងត្រូវបានបិទផងដែរអ្នកដែលមានការពាក់ព័ន្ធក៏ដូចជាឆ្លង COVID-19 ហ្នឹងត្រូវបានបិទអញ្ចឹងហើយយើងរងគ្រោះពីការបិទ
ខ្ទប់សេដ្ឋកិច្ចរបស់ប្រជាពលរដ្ឋហ្នឹងណារហូតដល់ពេលនេះគឺការបិទច្រកប៉ុយប៉ែតមានន័យថាស្មើនឹងជួយ8ឆ្នាំបាយរបស់ប្រជាពលរដ្ឋហើយយេត្រង់ទៅគឺអ្នកនៅជ័យដែរនេះគឺរស់ដោយសារតែការដោះដូរតំណែងណាកម្មកសេដ្ឋកិច្ចក្រៅប្រព័ន្ធហ្នឹងទាំងអស់គឺ90%ដែលអ្នកដែលទៅរកទទួលទាននៅខាងប្រទេសថៃហ្នឹងហើយអ្នកដែលទទួលផលពីការដោះដូរតំណែងគឺចង់ 100% តែម្ដងនៅប៉ោយប៉ែតនេះគឺអ្នកដែលរកទទួលទានសង្កាត់នៅក្នុងសង្កាត់ប៉ោយប៉ែតក៏ដូចជាសង្កាត់ផ្សារកណ្ដាលគឺត្រូវតែទៅរកទទួលទានដោយការដោះតំណែងដោះដូរតំណែងពីថៃមកខ្មែរពីខ្មែរទៅថៃអញ្ចឹងការលក់ដូរដោះដូរគ្នាទៅវិញទៅមកដោយឡែកពេលដែលបិទច្រកនេះអញ្ចឹងផលប៉ះពាល់គឺ 100% ដូចគ្នាវាធ្ងន់មែនតើកាលណាបិទច្រកបានន័យថាកម្មករមិនអាចរកប្រាក់ចំណូលបានតែម្ដងហើយអត់មានស្រែមានចការអីគេទេយើងពួកយើងបានតែការដោះដូរតំណែងហើយមួយទៀតដូចជាអ្នករត់ម៉ូតូទូកអ្នករត់តាក់ស៊ីក៏ទទួលផលអំពីការដោះដូរតំណែងនឹងដែរព្រោះដោយសារតែកម្មករហ្នឹងគាត់ទៅធ្វើការឲ្យថៃចេញពីផ្ទះទៅថៃហ្នឹងគឺត្រូវការជិះម៉ូតូទូកណាជិះ pass up ឬក៏ជិះម៉ូតូកង់3អីអញ្ចឹងទៅអញ្ចឹងអាចរំសេដ្ឋកិច្ចហ្នឹងវាមានអ្នកតំណងគ្នាក្នុងការដោះដូរតំណែងហ្នឹងវាទទួលផលបន្តណាហើយដោយឡែកអាជីវករក៏អញ្ចឹងដែរកាលណាគាត់លក់ដូរហ្នឹងដោយសារតែគាត់លក់ដាច់ណាឧបករណ៍ដែលលក់ដូរនៅខាងផ្សារនៅក្នុងប្រទេសកម្ពុជាហ្នឹងផ្សារអក្យផ្សារព្រៃផ្សាររាផ្សារសមាគមអីជាដើមហ្នឹងគាត់លក់ដាច់ដោយសារតែកម្មករគាត់ដើរពេលណាគាត់មានលុយគាត់ដើរគេហៅថាគាត់យករស់លុយនឹងបានមកគាត់ទៅទិញម្ហូបទិញអាហារទិញសម្ភារៈបំពាក់សម្ភារៈប្រើប្រាស់អីផ្សេងៗហ្នឹងសម្រាប់គាត់គុំគ្រួសាររបស់គាត់ដល់ទៅពេលមនុស្សរស់លុយអត់បានចេះអញ្ចឹងអ្នកលក់ដូរហ្នឹងក៏ទទួលផលប៉ះពាល់អំពីការបិទច្រកហ្នឹងដែរដោយសារតែគាត់អត់បានលក់អត់ដាច់ណាលក់មិនសូវដាច់ណាបើខ្ញុំបានជួបអាជីវករមួយចំនួនដែលគាត់ធ្លាប់លក់បានមួយថ្ងៃ1លាន2លានរៀលណាឥឡូវលក់បានតែ100,000រៀលឬក៏5 100,000រៀលឬក៏100,000រៀលទេចា៎អញ្ចឹងផលប៉ះពាល់វាធ្ងន់ធ្ងរមែនតើណាសម្រាប់កម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធណាអ្នករស់ស៊ីដោយសំទុះអ្នកដែលរកទទួលទានដោយរកប្រាក់ចំណូលស្វ័យនិយោជន៍ហ្នឹងគឺមានផលប៉ះពាល់ខ្លាំងសម្រាប់ពួកគាត់មួយទៀតមិនមែនថាផលប៉ះពាល់ហ្នឹងមិនមែនថាតែប្រជាពលរដ្ឋដែលរកទទួលទានក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធនេះសូម្បីតែបុគ្គលិកកាស៊ីណូហ្នឹងក៏រងទទួលផលប៉ះពាល់ដូចគ្នារយៈពេល2ឆ្នាំជិត2ឆ្នាំនេះបុគ្គលិកកាស៊ីណូដែលត្រូវបានគេភ្ជួរពីការងារហ្នឹងមិនត្រូវបានគេឲ្យទៅធ្វើការវិញទេអញ្ចឹងនិយាយថានៅតែភ្ជួរកាត់អញ្ចឹងបុគ្គលិកកាស៊ីណូរាប់ម៉ឺនអ្នកហ្នឹងដែលធ្វើការបម្រើផ្នែកសេវាកម្មកាស៊ីណូហ្នឹងក៏នៅតែអត់តន់នឹងការងារធ្វើដដែលហើយផលប៉ះពាល់ទៅដល់សេដ្ឋកិច្ចក្រៅប្រព័ន្ធផងដែរព្រោះដោយសារតែវិស័យកាស៊ីណូហ្នឹងបុគ្គលិកកាស៊ីណូដែលគាត់ទីមួយគាត់ត្រូវទៅជួលផ្ទះនៅណាជួលផ្ទះនៅជួលបន្ទប់នៅអញ្ចឹងអ្នកដែលមានបន្ទប់ជួលមានផ្ទះជួលហ្នឹងគឺអាចទទួលផលអំពីបុគ្គលិកកាស៊ីណូហ្នឹងគាត់ត្រូវមកជួលផ្ទះឲ្យអាជីវករបងប្អូនអាជីវករប្រជាពលរដ្ឋនៅប៉ោយប៉ែតហ្នឹងទី2គាត់ត្រូវជិះម៉ូតូដុបជិះអីទៅធ្វើការទៅមកហ្នឹងអញ្ចឹងកម្មករសេដ្ឋកិច្ចក្រៅប្រព័ន្ធដែលរកវិស័យម៉ូតូដុបហ្នឹងគាត់បានដុបបុគ្គលិកកាស៊ីណូទៅមកហ្នឹងក៏ទទួលបានកម្រៃអាហ្នឹងចឹងនិយាយថាទទួលផលគ្រប់ផ្នែកក្នុងការបិទបើកច្រកហ្នឹងដល់ទៅពេលបិទច្រកអញ្ចឹងកាស៊ីណូក៏បាត់អញ្ចឹងចឹងនិយាយថាសេដ្ឋកិច្ចនៅតំបន់អាជីដែរណាច្រកទ្វារព្រំដែនអន្តរជាតិប៉ោយប៉ែតក៏ដូចជាបន្ទាត់ព្រំដែនផ្សេងៗទៀតណាផលប៉ះពាល់ហ្នឹងគឺវាជះឥទ្ធិពលទាំងអស់គ្នាតែម្ដងទាំងអ្នកដែលទទួលផលផ្ទាល់ហើយនិងអ្នកទទួលផលដោយប្រយោលហ្នឹងគឺប៉ះពាល់ទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីទទួលឥទ្ធិពលនៃការបិទច្រកហើយនឹង COVID-19 ហ្នឹងយើងរងគ្រោះភាសារងគ្រោះខ្លាំងមែនទែនដល់ពេលទឹកលិចអញ្ចឹងទៀតវារងគ្រោះម្ដងទៅទៀតរងគ្រោះទៅទៀតរងគ្រោះដោយសារតែទឹកជំនន់ដោយសារតែវិច្ចមួយវិច្ចរត់ពីបន្ទប់ជួលក៏ដូចជាពីផ្ទះសំបែងដែលលិចហ្នឹងអាហ្នឹងហើយអញ្ចឹងនិយាយថាទុកលើចន់លើទុកណាអញ្ចឹងផលលំបាកដែលបងប្អូនប្រជាពលរដ្ឋនៅប៉ោយប៉ែតនេះអញ្ចឹងនិយាយថាមានវិសាលភាពធំធេងដែលយើងមិនអាចរៀបរាប់បានណាយើងនិយាយថាពេលនេះភាគច្រើនបងប្អូនប្រជាពលរដ្ឋនៅប៉ោយប៉ែតភាគច្រើននេះដែលជាពិសេសអ្នកក្រកម្មករអរទេសអ្នករៀនចាយនេះភាគច្រើនចាយទិញអាហារហូបហ្នឹង
อาหารเด็กกอดบ้านโยโยหมอกโฮมชีวประจำทั้งไงนั่นคือเพียรฉันคือประกำใจเก๋หรือก็ใช้บอลเนี่ยดัดเต้โยหมอกติงอาหารหกจบนั่นคือผู้กอดคนตะเลกาใช้บอลนั่นบ่มน้องเกินลาโปรดซาแต่ประจำนวนนั้นเพลียจบเวสเตอร์แต่มรวยเพียรโดยจะหายตัวใบแต่ชีวก็บอกโอนเนี่ยเมียนทูทีการปีมุนแล้วก็มีการโอนจากไอพองได้บ้างจ้าลูกดันพุทธีตาทัวยังไม่เตอร์ดำใบดอสไรปัญหาปีผู้ตึกจุ่มดนนี้การมีนจีนยึดยวบสเตอร์ตายจีนรอชนำหายหายลูกพุทธีท่าชนำในนั้นคือมีสถานอภิษคลางจีนชนำมุนติดบาปเรียบเทียบเคลียโดยที่ประชีพรอดได้กวาดรูนตามดับมอนมอเตเลนจังคือกวาดบานเตรียมขลุ่นกวาดดึงถักกวาดประชมดึงครูตึกจำนวนจังกวาดสังเตียกปัวกวาดมีนเตรียมตู้กวาดมีนตีตัวสำหรับดักสัตว์เทียดมีนกันไล่สำหรับได้กวาดอาเตอร์เรศาตุกตรอบสมบัติบาปุกวาดจังจ้าจำนายคางประชีพรอดในกรงปล่อยไปนักตาไอเตรียมขลุ่นยังไม่พลัดประตูระเบียบรูนยังไม่หรือก็มีนมาชูบายยังไม่ดำไปชลายตอบเต็มครูตึกจำนวนหนึ่งจ้าบาทสำหรับประชีพกรณ์เอาปล่อยแป้ยังสังเกตเคยท่าอาเมียนบองโอนนะเดี๋ยวก่อนปลาปลาตู้หรือก่อนปลาปลาหากับปลาไหลหรือก่อนตู้สำหรับรมดองเอาไปเดี๋ยวเมียนตึกจุ่มน้ำเนี่ยเดี๋ยวซาแต่ปุ๊กก้อนด้วยที่มันจำไปปลาดูเนื้อตามดองตะเลเนี่ยเดี๋ยวเนื้อตามดองตะเลเมฆก้องก่อนด้วยที่ดองตะเลซาคือเรียกฉันคือก่อนเมียนจุ่มเนี่ยของการปลาปลาตู้ก็เนี่ยโดยไรประชีพกรณ์ยืนเนื้อปล่อยแป้นี่มันต้องถ้าปลาตู้จังไม่กล้าที่เดี๋ยวซาแต่ทีมวยตุกนั่งบาดยิงปลาหนึ่งปลาโอ้ปรุงได้นั่งตำสูงไปห้ามขอดเตี้ยนั่นคืออัดเงินถึงหาปลาตุกปลาปลาตุกหนึ่งบานที่ให้ดาราเป็นตึกลายม้าวึงบ่ปลาปลาขนมติดเยาะเป็นมวยได้มันต้องทาปลาต้องไปความไปจ่อยเองว่าสติยึงปลาสำหรับตาผมดอกครูตึกจำนวนปนนั่งให้ยึงครูซาหนึ่งมวยหนึ่งมวยบ่โยตุกนั่งโยมาเถิดติงตู้โยมาเตรียมโยอสำไรฉันให้มันดังทางโยตุกนั่งเติบเพื่อมุกบอในศาสตร์ไอเซ็งเซ็งบานโดยเจียบองโอนตามดองตะเลนก็โดยเจียนตามดองเฟรชเซ็งเซ็งนั่นคือเคยไอเติบประกอบอาชีพกรรมก็โดยเจียในศาสตร์นั่นไงในศาสตร์นั่งตามตะเลตามดองเฟรชดองตึงหนึ่งบ้านโดยศาสตร์แต่นั่นก็เลยนั่นคือมีการอันยันในศาสตร์บ้านได้ยื่นได้ไล่ยื่นตามมอดโอนนั่งตามจีได้นี่คือยื่นมันไอเจ้าตู้อันนี้ศาสตร์ไอ้ประเด็นแรกบ้านเนี่ยศาสตร์ไอ้เบจิปรุมบทโตไอ้ตู้นั่งมันไอ้โยตือนี่จังจะถ้ายังอัดไอ้เมียนตัวพอลบานปีกาพระประตูนะจ้าช่วงตาดอสไรดูหนึ่งอย่างมาจ้าส้มคล้ายๆการดอสไรนี่จังจะถ้าเบอร์ซันเจียเมียนตัวจุ่มนั้นนี่เมียนแต่คนแปะเลืออันยาโทได้ได้ได้คนแปะเลืออันยาโทได้ได้เชียสมได้ลูกเมียนสมัติเก่งนั่งช่วยดอสไรปัญหาบัดเมื่อครีนั่งก็เติร์ฟหาแผลตู้หรือก็เติร์ฟทั่วอย่างไม่บอกต้องหรือว่าทั่วจีโร่ต้องสนับจุนจีโปรอดหรือก็ช่วยสังกูนั่งเดียวตู้ใช้ตู้ปีนาหรือก็ญาติทั่วเป็นตู้นั่งลำใบลำดอกกอดเชิงปีตึกนั่งคือยังเติร์ฟแต่พระนั่งไงปั้นได้บัสันจีออยกอดติงตู้ยอมมาสำหรับพระแต่ลำใบลำดอกตู้ตึกจำนวนนั่งคือเวียดอัดเติร์ฟรู้ใจเวียดผู้การในซาตาการจำนายอยู่จานนั่งทีมวยตีปีเทียดยังเคยท่าครูไว้ได้รวมครูแบบซาตุจำนวนนี่คือสนองโกอัยญาทโธช่วยดอสไรเปรอนสบียงฮะนั่นคือจิจามไปของพ่อจำนวนฮะนำไปนั่งจำนวนครูตอนเมียนแต่รอดได้แต่ดอสไรบ้านนะไปฮะนั่นเปรอนหนึ่งจีบุกก็โดยจิคำก็โดนปล่อยแป๊ดบองโอนเดาะนานาก็โดนนานาได้บองโอนยังโดนปล่อยแป๊ดคือสนองโกอัยรัฐาปิบาก็โดยเชียร์อาปิบาแค่เมตาช่วยดอสไรบักชโรอันตรายเจ็ดปลอยแปดก็โดยเชียร์อันตรายเจ็ดเซ็งเซ็งเทียดอันตรายมันต่อตุ่มแดงรุมแดงนึงดับใบดอสไรจีพีบวกก็ดอกบานเมียนจีพีบสมรุมก็โดยเชียร์การรุ่นนั้นเมียนอาหารหกจบกรุกรอนเพื่อคนหนึ่งสวัสดิ์เพียบเบียงอาหารนึงดอกแต่บักชโรบานผู้ก่อไอโรคประจำโรบานจีประจำให้มือติดบาสันจีมันบางชโรดได้ก่อนโนเตอร์ปุบมาได้แล้วปุบมาปัญหาเสียงหานั่นคือทวนทวนเหมือนแต่ปุบเสียงหานั่งรูปบ้านปีกาดอกดูผมนี่ดูขึ้นมาเป็นจังดำจังรูปบุกฟัดอันเนี่ยใส่เมียนจุกาไอเต้นนะไอดอกใส่ปัญหานั่งมวยเต้าปัญหาเสียงหาถึงกลุ่มบรรทอนตึกเล็กตึกไอนั่งอันนั้นจีกาบรรทอนบรรซ้อมดอกใส่หมดเยอะไปบ้านนั่นนะปัญแต่ปัญหาดอกใส่เสียงหาเยอะไปเบนนั่นดอกแต่บางชโรอันระเชิดเติบบุกฟัดไอเมียนอาหารหกจบกรุกร้อนก็โดยเชียดอสไรส์เบียงอาหารจะไปเวงบ้านแบบ
จ้าอ๋อคุณจราลูกเดินพุทธิจ้าได้บ้านในประการสุพีในยุคนี้จ้าจุลิบเรียนลูกตรมปันได้จ้าบ้านส่งสิ่งแบบนี้บ้านอ๋อคุณจ้าลูกในนี้จิตติมิตรัยสิกในรีกาเตะโตนึงกาตีมตีเอาดอกเลนสิกรรมมิจุนสังคุมวิมดองจากกรมองกาสังคุมสิเวลนักบันไดปูรอดนอมขณีบันโตทั่วยุตินิกาโจดอสัปดาตีประปีหายตีมตีเอาดอกเลนสิกรรมมิจุนปาริทันได้กลมปุ้งจบคุ้มจำนวนประมวยเนี่ยจะจำไหนสัญญาก็ตัวตุยเอาสมัติเกิดดอกเลนอยู่บนจุนเตียงอ่อนนุอามินเซรัยเพียบหมวิงจะส่งสตาร์ตเดริการะบาดลุชิตจำนั้นอัมปีเรื่องนี้ในสัปดาตีประปีนี้กรมสังคุมสิเวลบ้านมันโตเลือกล้างปีกาคุมครูนอยู่จนจรณาบิดาทอมมิเชตจำนวนประมุยเนี่ยได้กงปงประชมมกนั่งปัดเจ้าดอจราอ่นหอยทงนทงโอเตียดคือบดยุ่งยุ่งบดรวมกำเนิดกบดนั่งปัดประมาทแปรมหากสัตว์กรมสังคมสิเวลอางทาอยู่จนปฏิทานแตงประมุยเนี่ยมีกระไรสมัยสำหรับชีวิตระบบปูเกย์คือทเวกาเงียกาเปียปฏิทานนั่งทุ่มเทียนทอมมิเชตนำใบสุกมาลเพียบระบบปรวดนั่งไทยและซาสมบัติทอมมิเชตได้บานกงวงดอกไม่จำนวนกลอยปตายปูเกย์สอกสดายในกระไดบารอมระบบปุกเกมันเซอร์ตัวตัวบานกาความโตรยกเจ็ดตกดักนั่งเลือกตักเจ็ดเปียญาทอรวดเนี่ยแตงประมวยเนี่ยใบเจ็ดตัวตัวกาความเรียงความแหงบ่มผัดบ่มเผยนั่งจับครูนดักปุ่นตเนียกีได้อายุติทอตะวิงกรมสังคมสีเวลในแต่บังหายกาบารอมถ้ากาปอนเตียโตดักปุ่นตเนียกีอยู่จนแตงประมวยเนี่ยนั่งปะปอลทุนทงอนอสกรรมมาเพียบไทยรัสซากาเปียประธานนั่งทุนเทียนทอมเชตในกัมพูชีกรมองค์การสังคมสิเวิลแต่งนี้สนาสมอ้อยปรวัตใจรมแรงสกรรมเพียบหนึ่งจุดเนียการระบบสกรรมชนปฏิทานแต่งประมวยเนี้ยนำใบจีประยอยดอสังคมสกรรมชนปฏิทานแต่งประมวยเนี้ยนุกือหลบทนรถท้ากัญญาลงคนทีกัญญาพูนแก้วระสมัยหลบยำเลียงฮีหลบลีจันดาราวดนึกกัญญาสนรถท้าเนื้อขนมโนเมนใบเนี้ยคือหลบทนรถท้ากัญญาลงคนทีนึกกัญญาพูนแก้วระสมัยรัฐบาลตุลาการกัตโตอจอปนตเนียเกียปีดอปรำใบเติมบภัยคายขนมบอดจอดโยงยงอาเมนเพียบวกวอทุนทงอดอสันเดศสังกุมจ่ายกรอมก็คงปงเซอร์บังเกตการในบอดจอดบรรทายมุ่ยเตียดคือบอดรวมกำเนิดบอดเลือกสกามาชนแต่งใบเนี่ยในได้ไอสกามาชนใบเนี่ยเตียดได้เติบเติบบ้านสมัติกจับคมคลวนกาปีคายมิถุนาคือหลุยยำเลียงฮีหลุยลีจันดาราวดนังกัญญาโซนรัฐาปุกกอดแต่งใบเนี้ยกงปงสถิตขนมในเตวิธีคมครูนบรรดาซอนปีบอดจอดประมาณแปรมหากสัตว์นั่งรวมกำเนิดขบอดมันตรายจอนกระปูพนายประปวนสับสายในสมาคมบรรดาอยู่ชนกัมพูชีลูกมาจัตราบัญชาทายุทธเนียการนี่นังเตยบรรโตเทวโรโฮตัวแต่เมียนกาตำแหลเจ้าบอดจอดนึกดอกแรงสกรรมชนแต่งอลูกมันจังเอาตุลาการบรรโตคมครูนอยู่ชนแต่งนิติผู้จัดการขัดวังประยอยดอสังกุมนังปะปอดอกหมกหมดรถาปิบาลนั่นเลยชาอันตรายจีดลูกสนาสมอตุลาการดอกเลนสกรรมชนแตงประมวยเนี่ยในวิ่งยังดอกขณะส้มแล้วนี่เป็นทางบ่อลูกกระลาคาเอาดอกเลนกรรมชนปะทานเดียวมาวิ่งดำไปเอาก้อนตานจุบจุ่มขุ่นสากรวิ่งหายประต่อกรรมเพียบจะรวมกาเปียปะทานนั่งประต่อติดตั้งนะบ่าโอ้ยอย่าเลยนี่ยังเคยทาไปแต่บัดกูกว่าเติมปัญหาไปเชื่อมาจะนวลในนั่งโกเวียกระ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 ได้นั่งยังมือเป็นเจ้าสไนเนี่ยบ่ายุทธเนียการระยะเปย์ปรำปีสัปดาห์หมกนี้ตัวบ้านกาความตรอปีปูรอดนั่งสหกรมเนตามูลฐานจิจารันดำนางสหกรมเป็นจุ่มลดได้ทีในขนมแขกกงลงเอาดังทานในสหกุมตายแต่น้องคณีใจรมแรงสายยุติเนียการนี้เรียงรอสัปดาห์ปรุปกวาดจังเอาตลากาดอกแรงอยู่จนกาเปียประธานแตงประมวยเนี่ยนี่ได้เรื่องประธานไปนั้นยังเต้าเวชีไปย้อยซาเทียนนะจังโอนโอนแต่รัฐบาลหรือก่อนเนี่ยทอยจักครูนั่งป่วยยังกระทาให้เจียนก้าพรจะล้อมเรื่องไอ้มวยจังเต้ายังก็โจรวมเตรียมเตียวเมียนก้าดอกแรงได้จุ่มเป็นยุติเนียการในสัปดาห์ที่ประมปีนี้วิชุอสิสไรมันอาจสมการบัญชาปีแนะนอมเปียรถาปิบาลุกภัยสิพานนังแนะนอมเปียกณะกรรมาธิการสัตว์มนุษย์ระบรถาปิบาลุกอ่อนกตาบานเต้ในทั้งที่มาเผยคายกัญญาแต่ตัวจียังนาลุกอ่อนกตาทลอบัญชาทายุติเนการนี้มันอาจเชื่ออัตโปรดดำนาคากัดกระไดระบบตลาการหนุ่มตีผลใต้สัญญาในแต่ตัวตัวชนะสมวันเมียนกาดอกแรงโกนไตรระบบปุกเกมอบวิงมาได้ระบบกัญญาสนรถาคือลุกไตรดวงเรียดังทาเรียงรอมวยสัปดาห์กัญญาสนรถาไอ้ตุรสับหมกจูบสายเงียบบานมาดองระยะเปย์ปรำเนตีกัญญาประดำกลมอ้อยบารอมปีเนียงปลุกเนียงมีสกปรกนั่งสมาระได้ละอธรรมดาแต่อย่างนาลูกใส่ดวงรีจังอ้อยตุลาการดอกแรงกัญญาสนรถาอ้อยบานหมกโจเรียนโซดวิงระบบกรงพนมเปิงบานจับโครสกรรมชนนโยบายสังคมสัตว์มนุษย์ปฏิฐานครูบังเรียนนั่งเนี่ยบัญชีมันเตริกุลดักปนตนีกีจัดการสับเนี่ยหายและสาธิกาอนุวัตสัจจมูลฐานระบบคลวนองการสัตว์มนุษย์ชีตอันตรายชีตนั่งกรมในจำเนียนสัตว์มนุษย์ในองการสหประชาชาติปัญหาการจับครูนแตงนุ
ថាជាសកម្មភាពបង្ក្រាបលើសម្លេងរិះគន់និងទាមទារឲ្យរបបក្រុងភ្នំពេញដោះលែងសកម្មជនទាំងអស់ឲ្យមានសេរីភាពឡើងវិញខ្ញុំបាទជាចំណាន Visual សិស្រីពីរដ្ឋធានី Washingtonចូលនៅនាងជាទីមេត្រីលោកនាងអាចស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាប់តាមរយៈវិទ្យុរលកធាតុអាកាសខ្លី SW ចាប់តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13715 kHz ស្មើនឹងកម្ពស់22ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាឡូននេះជាទីមិត្តរាយយើងងាកទៅព័ត៌មានតកតនឹងចំនួនដីធ្លីនៅឯខេត្តកំពង់ឆ្នាំងឯណោះវិញចាប់ប្រជាពលរដ្ឋជិត600គ្រួសាររស់នៅក្នុងស្រុកបរិបូរស្នើសុំអាជ្ញាធរខេត្តកំពង់ឆ្នាំងឲ្យជួយអន្តរាគមន៍ដោះស្រាយវិវាទដីធ្លីករណីដែលអាជ្ញាធរខេត្តពោធិ៍សាត់យកដីស្រែរបស់ពួកគាត់ទៅពុះចែកឲ្យពលរដ្ឋរស់នៅក្នុងខេត្តពោធិ៍សាត់នោះចាប់ពួកគាត់ស្នើសុំឲ្យអាជ្ញាធររក្សាទុកដីស្រែទាំងនោះសម្រាប់ពួកគាត់ហើយត្រូវចេញប្លង់កម្មសិទ្ធិដីធ្លីដើម្បីបញ្ចប់វិវាទទាំងនេះចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងនេះការស្នើសុំនេះធ្វើឡើងក្នុងចំនួនរវាងពលរដ្ឋ10នាក់តំណាងឲ្យជិត600នាក់ជាមួយអភិបាលខេត្តកំពង់ឆ្នាំងលោកស៊ុនវណ្ណរិននៅថ្ងៃទី20កញ្ញាក្រោយពីពលរដ្ឋជាង100នាក់នាំគ្នាបាត់ផ្លូវជាតិលេខ5តវ៉ារំលោភស្រ័យពីចំនួនដីធ្លីនេះកាលពីថ្ងៃទី19កញ្ញាតំណាងពលរដ្ឋលោកស្រីទូលជ្រៃនិចហើយដឹងថាអាជ្ញាធរខេត្តកំពង់ឆ្នាំងតម្រូវឲ្យប្រជាពលរដ្ឋរៀបចំញត្តិនិងរបាយការណ៍ពីការបាត់បង់ដីស្រែនេះដាក់ជូនថ្នាក់ដឹកនាំខេត្តដើម្បីពិនិត្យដំណោះស្រាយបញ្ហានេះជាមួយអាជ្ញាធរខេត្តពោធិ៍សាត់លោកស្រីបន្តថាប្រជាពលរដ្ឋនៅរស់នៅអាស្រ័យផលលើដីមានដំណោះនោះគឺធ្វើស្រែតគ្នាពីមួយចំនួនទៅមួយចំនួនដោយគ្មានលិខិតស្នាមនោះទេលោកស្រីបញ្ជាក់ថាអ្នកស្រុកបរិបូរព្យាយាមស្នើសុំលិខិតទទួលស្គាល់ដីស្រែជាង 1,600 ហិកតានោះពីអាជ្ញាធរខេត្តពោធិ៍សាត់ប៉ុន្តែអាជ្ញាធរបដិសេធមិនធ្វើឲ្យដោយចោទបរតខេត្តកំពង់ឆ្នាំងថាចូលរួមធ្វើស្រែនៅលើដីក្នុងខេត្តពោធិ៍សាត់ដោយគ្មានការអនុញ្ញាតទៅវិញតំណាងបរតរំនេះស្នើសុំអរថាភិបាលជួយអន្តរាគមន៍ដោះស្រាយវិវាទដីធ្លីដោយរសារទុកដីស្រែឲ្យបរតដើម្បីបន្តធ្វើស្រែដោះស្រាយបញ្ហាជីវភាពគ្រួសារប្រចាំថ្ងៃចាខ្ញុំចង់បានដំណោះស្រាយឲ្យសម្ដេចទាំងអស់ជួយកូនចៅនឹងដោះស្រាយដីនឹងឲ្យបានដីនឹងត្រឡប់មកវិញដើម្បីអាស្រ័យផលបន្តទៅទៀតព្រោះនាងខ្ញុំទូទៅទាំងអស់គ្នានឹងក៏មិនចង់បានលើសអ្វីដែលដីរបស់នាងខ្ញុំធ្លាប់អាស្រ័យផលទេចង់បានតែដីរបស់ខ្ញុំមកវិញទេតែធ្លាប់អាស្រ័យផលទាំងប្រមាណនឹងមកហើយសូមឲ្យគាត់ជួយធ្វើជាឯកសារកាន់កាប់ដីនឹងបន្តទៅផងកាលណាមិនមានឯកសារស្របច្បាប់នឹងនៅតែមានបញ្ហានឹងអត់ចេះចប់ទេសូមបីតែជួព្រោះក៏អត់បានដែរតែយើងអត់មានឯកសារកាន់កាប់ដីស្របច្បាប់វិទ្យុអសិរ័យមិនអាចតេតងសំការបំភ្លឺពីរឿងនេះពីអភិបាលខេត្តកំពង់ឆ្នាំងលោកស៊ុនវណ្ណរិនដើម្បីសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី20កញ្ញាចំណែកឯអាជ្ញាធរខេត្តពោធិ៍សាត់ចោទប្រជាពលរដ្ឋមួយចំនួននៅខេត្តកំពង់ឆ្នាំងថាជាអ្នកបន្លំចង់ទន្ទ្រានយកដីព្រៃរបស់រដ្ឋដោយមិនបានអាស្រ័យផលជាក់ស្ដែងលើដីមានដំណោះនោះទេអភិបាលរងខេត្តនិងជាអតីតប្រធានមន្ត្រីដែនដីខេត្តពោធិ៍សាត់លោកចេងឡាយអះអាងថាដីទាំងនោះជាដីព្រៃរបស់រដ្ឋហើយបរតខ្លះបានចូលរួមកັບទន្ទ្រានរំលោភយកដីពីរដ្ឋលោកអះអាងថាអាជ្ញាធរខេត្តបានផ្ដល់ដីនោះឲ្យទៅបរតដល់កំពុងតាអាស្រ័យផលជាស្ដាយរួចរាល់អស់ហើយចំណែកបរតខ្លះទៀតមិនបានអាស្រ័យផលជាស្ដាយនោះទេតែយ៉ាងណាលោកថាអាជ្ញាធរនឹងនៅតែបន្តដោះស្រាយជូនបរតទាំងនោះនៅសម្បត្តិសង្គមកាយជូនអ្នកសាច់បោកនេះពលរដ្ឋជនកំពង់ឆ្នាំងចេះតែមានតម្រៀនដីព្រៃរបស់រដ្ឋដីរដ្ឋដីតម្រៀនព្រៃតាដីព្រៃតាគឺទៅចាំបែបនេះណាមិនមែនអ្នកសាច់បោកខែឯពូសាត់ទេតោះនេះគឺខាងនោះខាងកំពង់ឆ្នាំងណាចេះតែរុករៀនរៀនដីព្រៃឥឡូវយកដីហ្នឹងដើម្បីចែកជូនខាងឃុំសាច់បោកជាង3000គ្រួសារអ្នកនាំពាក្យសមាគមស្ថាបនិកអាតហុកលោកសង្សានការណាដែលធ្លាប់ចងកើតវិវាទនេះកាលពីខែឧសភាកន្លងទៅមានប្រសាសន៍ថាអាជ្ញាធរខេត្តពោធិ៍សាត់ប្រាប់អង្គការសង្គមស៊ីវិលថា
ព្រមកាត់ឈើដីជាង500ហិកតាជូនពលរដ្ឋដើម្បីបញ្ចប់បញ្ហានេះលោកបន្តថាប្រជាពលរដ្ឋនៅខេត្តកំពង់ឆ្នាំងដែលធ្លាប់អាស្រ័យផលលើដីស្រែនោះគឺមិនព្រមទទួលយកដំណោះស្រាយកាត់ឈើបែបនេះព្រោះធ្វើឲ្យប្រជាពលរដ្ឋបាត់បង់ដីស្រែជាងពាក់កណ្ដាលហើយពលរដ្ឋខ្លះទៀតអាចនឹងគ្មានសល់ដីធ្វើស្រែតែម្ដងលោកយល់ថាអាជ្ញាធរខេត្តកំពង់ឆ្នាំងនិងខេត្តពោធិ៍សាត់គួរតែពិភាក្សារិះរកដំណោះស្រាយឲ្យបានសមរម្យជូនពលរដ្ឋដើម្បីកុំឲ្យមានរឿងតវ៉ាបែបនេះតទៅទៀតអាញាធរទាំងសងខាងទាំងខាងកំពង់ឆ្នាំងហើយនិងពោធិ៍សាត់នឹងធ្វើយ៉ាងណាមានការសម្របសម្រួលនៅក្នុងរឿងហ្នឹងដើម្បីដោះស្រាយបញ្ហាទំនាស់ហ្នឹងតាមដោយសន្តិវិធីហើយរហូតដល់មានការដោះស្រាយទទួលយកបានណាណាជីវៀងកុំឲ្យតែពលរដ្ឋដែលគាត់ធ្លាប់ប្រើប្រាស់អាស្រ័យផលដីទាំងអស់ហ្នឹងអត់ទទួលបានដីហើយខ្លាចលោទៅមានអ្នកផ្សេងផ្សេងទៀតដែលអាចទទួលបានទាំងអស់នេះវាអាចថាជាការដោះស្រាយមួយពួកគាត់មិនអាចទទួលយកបាននេះជាដើមអញ្ចឹងគួរតែមានការពិនិត្យឲ្យបានត្រឹមត្រូវក្នុងការស្រោចដំណោះស្រាយជូនពួកគាត់ដែលកំពុងតែធ្វើការទាមទារហ្នឹងបាទដីមានចំនួនដែលមានទំហំស្របជាង1600ហិកតាគឺស្ថិតនៅក្នុងឃុំអនសាចំបក់ស្រុកប្រកោខេត្តពោធិ៍សាត់ជាប់នឹងព្រំប្រទល់ស្រុកបរិបូរខេត្តកំពង់ឆ្នាំងអ្នកស្រុកបរិបូរអះអាងថាមានពលរដ្ឋជិត600គ្រួសារធ្លាប់អាស្រ័យផលលើដីស្រែនោះតពីឪពុកម្ដាយរបស់ពួកគាត់មកជាច្រើនឆ្នាំមកហើយក្រោយពីអាជ្ញាធរតម្រូវឲ្យពួកគាត់ដូរទីលំនៅទៅខេត្តកំពង់ឆ្នាំងវិញពលរដ្ឋអះអាងថាដើមហេតុនៃវិវាទនេះគឺបណ្ដាលមកពីរដ្ឋាភិបាលបានកាត់ជ្រៀលដីស្រែរបស់ពួកគាត់ទៅឲ្យក្រុមហ៊ុនចិនមួយឈ្មោះស៊ីភីមិចអភិវឌ្ឍក្រោយពីពលរដ្ឋចេញតវ៉ានិងដាក់ញត្តិអស់ជាច្រើនឆ្នាំទើបខាងក្រុមហ៊ុនចិនបានដកចេញទៅវិញតែក្រោយមកទៀតអាជ្ញាធរខេត្តពោធិ៍សាត់បានកាត់ដីនោះទៅឲ្យពលរដ្ឋរស់នៅស្រុកក្រកោជាអ្នកបង្កបង្កើនផលវិញពលរដ្ឋខេត្តកំពង់ឆ្នាំងស្នើដល់អាជ្ញាធរទាំងពីរខេត្តចុះស្រាវជ្រាវប្រវត្តិដីនិងពន្យារដោះស្រាយវិវាទនេះឲ្យពួកគាត់ឲ្យបានឆាប់ព្រោះពួកគាត់អាចធ្វើស្រែបង្កបង្កើនផលលើដីនោះបានតែមួយដងគត់ក្នុងមួយឆ្នាំខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនចូលនៅនាងជាទីមេត្រីលោកអ្នកកំពុងតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកចាសសេចក្តីរាយការណ៍ពីខេត្តរតនគិរីឯណោះវិញឲ្យដឹងថាជនជាតិដើមភាគតិចទំពូនម្នាក់ដែលសកម្មនៅក្នុងការការពារព្រៃឈើគឺលោកឆនផល្លាត្រូវបានអាជ្ញាធរនៅក្នុងខេត្តនេះចាប់ខ្លួននៅព្រឹកថ្ងៃទី20ខែកញ្ញានេះដោយគ្មានដីកាពីតុលាការឡើយមន្ត្រីសង្គមស៊ីវិលហៅការចាប់ខ្លួននេះថាជាទង្វើខុសច្បាប់និងគំរាមកំហែងបំបាក់ស្មារតីប្រជាពលរដ្ឋដែលលះបង់ការពារផលប្រយោជន៍ទីជាតិចាស់លោកវិនរិទ្ធមានសេចក្តីរាយការណ៍មួយទៀតអំពីរឿងនេះភរិយាលោកឆនផ្លាជាជនជាតិដើមភាគតិចទំពួនគឺលោកស្រីហាំស្លុងប្រវិជ្ឈូស៊ីស្រីថាប្រជាការពារភូមិ២នាក់បានមកដល់ផ្ទះលោកស្រីហើយបានអញ្ជើញប្តីលោកស្រីទៅប៉ុស្តិ៍នគរបាលឃុំសេដាដើម្បីសាកសួររឿងចោទឈ្មោះបោះឆ្នោតក៏ប៉ុន្តែនគរបាលជាច្រើនអ្នកបានឆ្មក់ចាប់ខ្លួនលោកឆនផល្លារុញចូលឡានយ៉ាងបញ្ញាបញ្ញាល់នៅវេលាម៉ោង10ព្រឹកនៅថ្ងៃទី20ខែកញ្ញាលើពីនេះទៀតនៅក្នុងពេលចាប់ខ្លួននោះនគរបាលទាំងនោះមិនបានបង្ហាញដីកាពីតុលាការនោះឡើយលោកស្រីមិនទាន់បានដឹងថាតើអាជ្ញាធរចាប់ខ្លួនប្តីលោកស្រីពីបទល្មើសអ្វីនោះទេព្រោះសមត្ថកិច្ចបានព្យាយាមលាក់បាំងរឿងនេះលោកស្រីបញ្ជាក់ថានៅរសៀលថ្ងៃដដែលនេះសមត្ថកិច្ចបានបញ្ជូនប្តីរបស់លោកស្រីទៅតុលាការខេត្តរតនគិរីរួចហើយដែលទុកឲ្យប្តីលោកស្រីអង្គុយនៅខាងមុខការិយាល័យតុលាការជិត4ម៉ោងនៅក្នុងស្ថានភាពដៃជាប់ខ្នោះលោកស្រីគិតថាការចាប់ខ្លួននេះមានជាប់ទាក់ទងទៅនឹងសកម្មភាពការពារព្រៃឈើនិងលាតត្រដាងអំពីបទល្មើសព្រៃឈើដែលធ្វើឲ្យអាជ្ញាធរមូលដ្ឋាននៃខេត្តនេះមិនសប្បាយចិត្តលក់ឈើលក់អីអត់មានចេះអាឈើអាអីគាត់គាត់មិនស្មោះត្រង់គាត់ធ្វើមរតកម៉ែឪខ្ញុំអត់ស្ដាប់ដឹងរឿងនឹងអន្តរាគមឲ្យខ្ញុំផងឲ្យគាត់ដោះលែងមកព្រោះគាត់មិនយុត្តិធម៌ខ្ញុំគឺចាប់អត់ដឹងរឿងអីផងទៅថាចាប់មានដីកាអីក៏ខ្ញុំអស់ចិត្តដែរអាម៉ៅអត់មានដឹងរឿងអីផងគាត់ចង់ទៅគាត់ចូលនៅភូមិនឹងគាត់ស្គិនតែស្រូវទេបងគាត់ស្គិនតែស្រូវគាត់អត់មានដៅទីណាផងនឹងស្នងការនគរបាលខេត្តរតនគិរីលោកយិនចំណានបានផ្ដាច់ទូរស័ព្ទនៅពេលដឹងថាអ្នករីការព័ត៌មានវិទ្យុអស៊ីស្រីសួរនាំអំពីករណីនេះចំណែកអភិបាលស្រុកលំផាត់លោកនូថេបដិសេធបំភ្លឺរឿងនេះព្រោះលោកថាករណីនេះជាសមត្ថកិច្ចរបស់តុលាការរីឯអ្នកនាំពាក្យតុលាការខេត្តរតនគិរីលោកកៅពិសិដ្ឋវិញលោកបដិសេធអធិប្បាយរឿងនេះដោយបង្វែរឲ្យវិទ្យុអស៊ីស្រីទៅសួរនាំអ្នកនាំពាក្យស្ថាប័នអัยការវិញប៉ុន្តែមន្ត្រីនគរបាលយុតិធ៌ដែលនាំខ្លួនលោកឆុនផ្លាមកសាលាដំបងខេត្តរតនគិរី
បានថ្លែងប្រាប់មន្ត្រីអាត6ថាការចាប់ខ្លួននេះគឺផ្អែកតាមដីការរបស់តុលាការដោយចោទប្រកាន់ពីបទរុករៀននិងឆ្កាប្រៃជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តរតនគិរីលោកឌីខានីសង្កេតឃើញថាសកម្មភាពការពារប្រៃឈើរបស់លោកឈុនថាឡាបានប៉ះទង្គិចជាមួយអាជ្ញាធរមូលដ្ឋានជាច្រើនលើកច្រើនសាររហូតដល់មានការប្តឹងប្តល់គ្នាទៅតុលាការជាច្រើនករណីលោកថាសមាគមការពារសិទ្ធិមនុស្សអាត6នឹងបញ្ជូនមេធាវីការពីក្តីឲ្យសកម្មជនបរិស្ថានរូបនេះព្រោះលោកថាការចាប់ខ្លួនដោយមិនបានបង្ហាញនៃការនេះគឺជាទង្វើល្មើសច្បាប់ការចាប់ខ្លួនបើមិនមែនជាបទល្មើសជាក់ស្ដែងទេគឺត្រូវបង្ហាញពីការចាប់ខ្លួនដល់ជនដែលត្រូវបានចាប់ខ្លួននិងប្រាប់ពីបទដែលត្រូវបានចោទប្រកាន់នឹងផងដែរយើងដឹងហើយថាកន្លងទៅលោកឈុនផាឡាគាត់ជាអ្នកសកម្មណាស់នៅក្នុងការការពារព្រៃឃ្លីរបស់រដ្ឋហើយក៏ដូចជាព្រៃឈើរបស់រដ្ឋនៅក្នុងឃុំសីតានឹងហើយក៏ធ្វើឲ្យទាំងមេភូមិទាំងមេឃុំមេប៉ោះអីហ្នឹងកន្លងទៅមិនសប្បាយចិត្តជាមួយនឹងលោកឈុនផាឡាទេមន្ត្រីសមាគមការពារសិទ្ធិមនុស្សអាត6រូបនេះឲ្យដឹងថានៅវេលាម៉ោង6ល្ងាចនៃថ្ងៃដដែលនេះតុលាការបានបញ្ជូនខ្លួនលោកឈុនផាឡាទៅឃុំខ្លួននៅក្នុងពន្ធនាគារខេត្តរតនគិរីជាបណ្ដោះអាសន្នដោយមិនបានសាកសួរនៅក្នុងបន្ទប់សវនកម្មនោះទេសកម្មជនការពារព្រៃឈើលោកឈុនផាឡាវ័យជាង40ឆ្នាំរស់នៅភូមិសមុទ្រក្រំឃុំសេដាស្រុកលំផាត់ខេត្តរតនគិរីកន្លងទៅជនជាតិដើមភាគតិចទំពួនរូបនេះមានភាពក្លាហានប្តឹងបរិហារអាជ្ញាធរពាក់ព័ន្ធឈ្មោះឈើនឹងមន្ត្រីជំនាញទៅតុលាការខេត្តរតនគិរីចំនួន7សំណុំរឿងរួចមកហើយនៅក្នុងនោះមាន3សំណុំរឿងត្រូវសាលាដំបងខេត្តនេះដំកល់អត់ចាត់ការហើយពួកគេបានប្តឹងទាស់ទៅសាលាធរត្បូងឃ្មុំសំណុំរឿងទាំងនោះភាគច្រើនជាបណ្តឹងបរិហារអាជ្ញាធរពាក់ព័ន្ធពីបទអនុគ្រោះបទល្មើសឧក្រិដ្ឋព្រៃឈើនិងមិនទប់ស្កាត់ការកាប់រានព្រៃខុសច្បាប់លើពីនេះទៀតលោកឈុនផាឡាបានប្តឹងអភិបាលស្រុកលំផាត់លោកនូថេពីបទគំរាមប្រើហិង្សាទៅលើគ្រួសាររបស់លោកប៉ះសិនបើតឡាការចាត់វិធានការតាមបណ្ដឹងរបស់លោកសកម្មជនបរិស្ថានរូបនេះធ្លាប់ត្រូវអាជ្ញាធរមូលដ្ឋានខេត្តរតនគិរីគៀងកោក្រមប្រជាពលរដ្ឋជាច្រើនអ្នកឲ្យព្រួតគ្នាវាយលោកបណ្ដាលឲ្យរងរបួសធ្ងន់ធ្ងរដើម្បីគំរាមបង្ខំឲ្យលោកដកពាក្យបណ្ដឹងពីតឡាការកាលពីឆ្នាំមុនលោកឈុនផាឡាត្រួតប្រាវិសុសីស្រីថាក្រមពុរដ្ឋដែលព្រួតគ្នាវិលលោកនោះគឺដឹកនាំដោយអភិបាលស្រុកលំផាត់លោកនូថេមេឃុំសេដាលោកអង្គប៊ុនធៀងក្រមប្រឹក្សាឃុំនិងមេភូមិបន្ថែមពីនេះក្រមពុរដ្ឋទាំងនោះបានដកហូតទូរស័ព្ទដៃរបស់លោកនិងឡោមព័ទ្ធផ្ទះរបស់លោកជាង3ម៉ោងក្នុងបំណងគំរាមបណ្តេញលោកចេញពីភូមិទៀតផងបន្ទាប់បីជាត្រូវប្រឈមទៅនឹងការគំរាមកំហែងនិងការប្តឹងប្តល់យ៉ាងណាក្តីក៏សកម្មជនការពារព្រៃឈើរូបនេះនៅតែបន្តសកម្មភាពការពារធនធានធម្មជាតិដែលបានសល់ចុងក្រោយខណៈដែលអាជ្ញាធរមូលដ្ឋាននៃខេត្តនេះរងការរិះគន់ថាបានជិះសេះលែងដៃមិនសូវខ្វាយខ្វល់អំពីការទប់ស្កាត់បទល្មើសព្រៃឈើឲ្យមានប្រសិទ្ធភាពនៅឡើយទេកាលពីដើមឆ្នាំ2021កន្លងទៅលោកឈុនផាឡានិងជនជាតិដើមភាគតិចម្នាក់ទៀតលោកស៊ីថាន់ញ៉ាន់បានថ្លែងនៅចំពោះមុខអគ្គប្រធានអាជ្ញាអមស្លាវធោអំពីវិនិច្ឆ័យកម្មព្រៃឈើធំធេងនៅសកម្មភាពកាប់រំលំឈើមានតម្លៃនៅក្នុងព្រៃសហគមន៍ភូមិសមុទ្រក្រោមដែលស្ថិតនៅក្នុងដែនជម្រកសត្វព្រៃលំផាត់ពីសំណាក់ជនជាតិវៀតណាមរាប់រយនាក់កាលពីឆ្នាំ2016ពួកគេអាងថាក្រិតកម្មព្រៃឈើទាំងនេះមានពាក់ព័ន្ធទៅនឹងអាជ្ញាធរមូលដ្ឋានមន្ត្រីជំនាញនិងឈ្មោះឈើសរុប9នាក់គឺមេភូមិសមុទ្រក្រោមលោកខំផលសវ័តមេឃុំសេដាលោកអង្គប៊ុនធៀងអភិបាលស្រុកលំផាត់លោកនូថេមេឃុំសេដាលោកគីចន្ទរិទ្ធប្រធានរដ្ឋបាលដែនជម្រកសត្វព្រៃលំផាត់លោកសានសានីអធិការស្រុកលំផាត់លោកហេងចន្ទធីប្រធានមន្ទីរបរិស្ថានលោកថនខេមរិននិងអាជ្ញាធរពាក់ព័ន្ធមួយចំនួនទៀតខ្ញុំបាទមេរិត Visual C ស្រីរាយការណ៍ពីរដ្ឋធានី Washington